សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រុមហ៊ុនចិនរចនាផ្លែឈើឡើងធ្វើឲ្យមានការតេតេញជាខ្លាំងកន្លងទៅថ្មីថ្មីនេះក្រុមហ៊ុន Food Mood ដែលមានទីស្នាក់ការនៅក្នុងទីក្រុងស៊ូគូខេត្តជៀងស៊ូប្រទេសចិនបានចាប់ផ្ដើមដាក់បង្ហាញពីផលិតផលដែលមានរាងរៅដល់ចម្លែកប្លែកអារម្មណ៍ជាអាចមានដូចជាផ្លែសារីរូបកូនក្មេងអលឹករូបបេះដូងផ្លែប៉ោម4ជ្រុងនិងរូបភាពចម្លែកចម្លែកជាច្រើនផលិតផលរបស់ក្រុមហ៊ុនមិនត្រឹមតែល្អគុណនោះទេតែគុណភាពរបស់វាក៏ត្រូវបានគេលើកកម្ពស់ថាមានរសជាតិផ្អែមសាច់ហាប់និងទឹកច្រើនឥឡូវក្រុមហ៊ុនប្រកាសថាអតិថិជនអាចបញ្ជូនរូបតាម website របស់ក្រុមហ៊ុនដែលខ្លួនចង់បានហើយ 3-4 ខែក្រោយនោះផលិតផលតាមទម្រង់រូបនេះនឹងត្រូវបានផ្ដល់ជូនឲ្យនេះជាសេវាកម្មថ្មីស្រឡាំងដែលពួកគេបានបង្កើតជាពុម្ពផ្លាស្ទិកសម្រាប់ដាក់គ្របផ្លែឈើផ្សេងៗទៅតាមទម្រង់រូបរាងណាមួយដែលអ្នកទិញត្រូវការហើយពិភពលោកកំពុងតែផ្អើលនាំគ្នាតាមដាននិងកំងតែងជាបន្តបន្ទាប់